ប្រមាថាពេលយប់ក្បាលបលប់ហ្នឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យប៉ុន្តែកាលណាយើងចុចកង់កង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតហើយយ៉ាងណាក្នុងជីវិតហ្នឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមានដន្ទាមានរស់ស៊ីខាតមានរស់ស៊ីចំណេញវាមានឡើងសន្តានៈហើយមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែម្ខាងហើយយើងបដិសេធម្ខាងអានឹងយើងកើតទុក្ខខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតើលើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងណាបើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបអញ្ចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវហ្នឹងស្មើរៀបធេងរហូតតាំងពីដើមដល់ចុងឯងបើទោះជាថាមានរឿងល្អក៏យើងមិនជួពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុះមានស័កប៉ុណ្ណឹងទន្ទឹមនឹងដែរតើលើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនន្ទាក៏កុំមួម៉ៅក្តៅក្ហាយក៏កុំតុកសិចក៏កុំពិបាកចិត្តបើទោះជាថាត្រូវព្រាត់ប្រាសអាចិតជាប្រតិជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកឯប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតាណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងអើបើប្រៀបធៀបឃើញតែអោគេធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអានឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបហើយបន្តុចបង្អាក់បន្តោសបង្អាប់ខ្លួនឯងនឹងយើងមិនបានសោះគេឧបមាដូចជាថាជីកកង់អញ្ចឹងតែជីកកង់តើកាលណាយើងឈប់កង់នឹងដួលហើយយ៉ាងណាដំណើរជីវិតនឹងតើកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតនឹងត្រូវរលត់រលាយមកអញ្ចឹងទោះជាថាវាធ្លាក់កលុកមិនក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំណើរទៅមុខទៀតអានឹងយើងអាចធ្វើដំណើរដល់ទិសដៅហើយយើងស្វែងយល់អំពីជីវិតនឹងទៅជួបរឿងល្អក៏យើងទទួលបានជួបរឿងមិនល្អក៏យើងទទួលបានហើយយើងអាចជំនះហើយយើងក្លាយជាមនុស្សរឹងមាំក្នុងថ្ងៃអនាគតអរគុណច្រើនពេលជិះកង់បើសិនជាយើងចេះតែទៅមុខចឹងទៅកង់ហ្នឹងវាអត់ដួលទេប៉ុន្តែក្នុងករណីណាមួយដែលយើងលែងទៅមុខកង់ហ្នឹងវាអាចដួលបើសិនជាយើងអត់មានចំហទុកប្រៀបធៀបនឹងដំណើរជីវិតរបស់យើងហ្នឹងបើទោះជាថាផ្លូវហ្នឹងវាមានក្លិកក្លុកក្លាក់អីយ៉ាងម៉េចក៏ដោយកង់ហ្នឹងត្រូវទៅមុខជីវិតរបស់យើងហ្នឹងបើទោះជាជួបរឿងល្អក្តីមិនល្អក្តីយើងត្រូវរក្សាតុល្យភាពបើជួបរឿងល្អក៏
អាចទទួលយកបានជួបរឿងមិនល្អក៏អាចទទួលយកបានកុំឲ្យងាកទៅឆ្វេងពេកតែងាកទៅឆ្វេងពេកយើងដួលឬក៏ផ្ទៀងទៅស្ដាំពេកកុំឲ្យយកពាក្យសម្ដីគេស្ដីគេថាឬក៏រស់ស៊ីខាតឬក៏សំសាក្បត់ចិត្តឬក៏អីចឹងតែរឿងរ៉ាវដែលកើតឡើងក្នុងជីវិតនឹងហើយយើងផ្ទៀងទៅអានឹងពេកដួលឲ្យកង់ជីវិតរបស់យើងណាបើយើងឈប់វាអាចដែរពេលខ្លះយើងហត់យើងសម្រាកប៉ុន្តែកុំឲ្យសម្រាប់យូរពេកព្រោះគេទៅមុនអស់ហើយតែយើងដេកយូរពេកហ្នឹងផ្លូវហ្នឹងវាពិបាកពេកបញ្ហាហ្នឹងវាធំពេកក្នុងជីវិតហ្នឹងជួបព្រាត់ប្រាស់បែកបាក់រោស៊ីខាតយើងអាចឈប់ដែរប៉ុន្តែទុកកង់ហ្នឹងឲ្យដឹងកុំឲ្យដួលមើលថាតើផ្លូវណាអាចទៅរួចហើយកុំអស់សង្ឃឹមអាកលុកខាងមុខហ្នឹងគង់មានផ្លូវវាងក្នុងករណីខ្លះយើងអាចដួលដែរយើងជិះកង់ទៅដួលក៏ដួលចាស់យើងធ្វើម៉េចមកវាដួលហើយវាមានរឿងរ៉ាវធំពេកយើងអត់បានត្រៀមខ្លួនទុកណាអត់ថាប្រឡងធ្លាក់ឬក៏កូនស្លាប់ប្រពន្ធសំឡេងអញ្ចឹងដូចក្មេងជិះកង់អញ្ចឹងជិះដួលជិះដួលប៉ុន្តែវារៀនងើបឡើងវិញរហូតដល់វាអាចជិះស្ទាត់ទៅបានក្នុងជីវិតនេះអញ្ចឹងដែរវាដួលងើបឡើងវិញហើយធ្វើដំណើរទៅទៀតហើយយើងត្រូវរកវិធីសាស្ត្រជិះទៅរកវិធីសាស្ត្រដោះស្រាយទៅគង់តែអាចដោះស្រាយបានគ្រាន់តែយឺតគ្រាន់តែយូរជាងគេមិនទេហើយយើងកុំសង្ឃឹមថាផ្លូវកង់ជីវិតរបស់យើងនឹងដូចផ្លូវកង់ជីវិតរបស់គេគ្មាននរណាដូចគ្នាទេកុំប្រៀបធៀបគ្នាថាហេតុអីក៏គេរលូនទៅជាងយើងហើយយើងដូចជាវេទនាតាំងតែងកម្មក៏ក្រាស់ម៉ែជីវិតម្នាក់ម្នាក់7កោតអ្នកលើផែនដីនេះគ្មានជីវិតណាដូចជីវិតអ្នកណាទេហើយកុំឲ្យផ្ដួលកង់ចោលអ្នកខ្លះជួបរឿងទៅអស់សង្ឃឹមក្នុងជីវិតលែងចង់រស់ផឹកស្រាស្រីញីសប្បាយឲ្យអស់ចិត្តហ្មងអានឹងស្មើនឹងផ្ដួលកង់ដេកនៅនឹងមកលែងទៅមុខជីវិតលែងមានន័យហ្នឹងពលរដ្ឋទាំងអស់ក្នុងទីក្រុមសាគូយល់ដឹងខ្លីៗនឹងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញដែលពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងมันអាចជាផុតពីរឿងដែលมันគួរពេញចិត្តរឿងដែលมันល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬក៏ថាខាតលៀបខាតយូរអីទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យជីវិតហ្នឹងបានសុខហ្នឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងហ្នឹងលងទទួលយកតែរបស់ល្អហើយទាត់ចោលໄວដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេសូម្បីតែព្រះទឹកច័ន្ទក៏នៅមានគេទេដៀលបានអ្នកស្រែហៅស្រូវគេថាព្រះទឹករះថ្ងៃរះល្អណាស់អ្នកព្រំពេញគេថាថ្ងៃក្តៅសឹងបែកបាលអញ្ចឹងក្នុងជីវិតហ្នឹងទៅមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចរបស់អ្នកដតីហ្នឹងគេនិយាយឌឺដងលើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលនឹងអីត្រូវយកភាពអត់ទ្រត់អត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដុំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេអញ្ចឹងរឿងសំខាន់ណាស់ដែលយើងត្រូវចេះ
ខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារក្តីស្ថាប័នណាក្តីថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបើមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្ញាចិត្តនឹងមានគ្រោះថ្នាក់គ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រោមបង្គាប់នឹងចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងទស្សពុទ្ធរាជធម៌នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលង់នៅក្នុងអំណាចនៃកំហឹងឆេវឆាវយូកាវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយផ្សេងទោះខ្លួនឯងអញ្ចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗក្នុងការរៀនអប់រំទទួលរឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតហ្នឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សង់តែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសំបែងយើងបោះចេញទៅអីយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់យើងអាចបំភ្លេចចោលខ្លះទៅពីព្រោះវានាំតែកើតក្តីក្តៅក្រហាយដល់យើងឯងត្រូវតែឆ្លាតវាងវៃបញ្ញាសន្សំនៅក្នុងចិត្តឲ្យបានរឿយរឿយទើបជីវិតហ្នឹងវាបរិបូរដោយសេចក្តីសុខហើយអ្នកដែលច្រើនដោយខន្តីអត់ធន់គឺជាមនុស្សដែលមាននៅគុណធម៌ដ៏ខ្ពង់ខ្ពស់ហើយជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សទេវតាអ្នកនៅជុំវិញគ្រូខ្លួនក្រោមអង្គបទាំងអស់គឺថាស្រឡាញ់ចូលចិត្តណាស់ដោយសារបុគ្គលហ្នឹងជាមនុស្សបរិបូរដោយភាពតិចតិជុំនៅក្នុងចិត្តហើយផ្សាយភាពតិចតិជុំហ្នឹងដល់អ្នកដតីនៅជុំវិញខ្លួនយើងទៀតអញ្ចឹងជារឿងមួយដែលយើងត្រូវសាងសង់ក្នុងជីវិតហ្នឹងឲ្យបានកាន់តែច្រើនកាន់តែល្អមែនបានន័យថាយើងឲ្យគេជិះជាន់រហូតមិនតស៊ូទេយើងតស៊ូព្យាយាមតវ៉ាប៉ុន្តែឲ្យតស៊ូព្យាយាមតវ៉ាក្នុងនៃមិនមានការខឹងក្រោតតបទៅវិញទេអញ្ចឹងសូមញាតិញោមកណ្ណាទាំងអស់បានកបដោយសេចក្តីសុខចម្រើនចម្រើនដោយខន្តីសូមអនុមោទនា